បាទស្ទេបងប្អូនទីមេត្រីបាទឥឡូវយើងបង្ហាញពីការប្រើប្រាស់នៅម៉ាស៊ីនបកស្រូវបងប្អូនបាទនេះយើងបញ្ឆេះវាបងប្អូនបាទនេះយកនៅបញ្ឆេះនេះនេះឥឡូវខ្សែពីទីបញ្ឆេះបាទបងប្អូនបាទទីបញ្ឆេះបើអត់ទីបញ្ឆេះហ្នឹងកើតទេបងប្អូនបាទអញ្ចឹងនេះការប្រើប្រាស់របស់វាយើងនឹងបង្ហាញមួយមួយណាហើយសេរីបង្ហាញក្រងទីម៉ាស៊ីននឹងឲ្យបានឃើញអស់គ្នាតើយើងប្រើប្រាស់ម៉ាស៊ីនបកស្រូវយ៉ាងដូចម្ដេចបងប្អូនបាទនេះនេះក៏បើយើងឆេះហើយយើងរវៃបាទយើងរវៃហ្នឹងទៅធ្វើឲ្យយូលកញ្ឆែងវាយូលខ្លាំងបងប្អូនវាយូលទៅតាមតឹងខ្សែពៀនយូលបងច្រើនណាស់បងប្អូនបាទយូលបាទនេះគាត់ចាប់ដាំឆេះសេរីមើលប្រេងមើលអីបាទហ្នឹងហើយមើលទៅហើយបន្ទាប់ហើយតើយើងធ្វើមួយទៀតបាទអញ្ចឹងបាទយើងចាប់ដើមនេះដាក់ស្រូវសិនដាក់ស្រូវយើងចាប់វាបើកអាហ្នឹងបងប្អូនមកបើកវាបើកគិញមកខាងលើបងប្អូនមកបើកទីខាងលើមកបើកស្រូវនេះបិទឯងបងប្អូនដូចចេះហើយបើកបើកបើករួចចូលក្នុងបិទបិទស្រូវបងប្អូនបាទបិទយើងបើកស្រូវហើយនេះយើងសេរីដើម្បីឲ្យគ្រាប់ស្រូវធ្ងន់ហ្នឹងវាបានច្រើនបងប្អូនបាទបើចង់ឲ្យសដីចង់ឲ្យយកស្រូវបានធ្ងន់បានច្រើនយើងនេះបើថាអត់ចង់ឲ្យសដីចេញទៅច្រើនយើងទម្លាក់វាប្រខមបន្តិចបងប្អូនបាទអញ្ចឹងខ្យល់វាយមកវាខ្ទាតខ្ទាតទៅអស់បងប្អូនបាទតែចង់បានហើយស្រូវយើងមានពីកញ្ឆែងនេះយើងរែងច្រែង10លីហើយ8លី6លី4លីបងប្អូនបាទដើម្បីបានគ្រាប់គ្រាប់ស្រូវស្អាតបងប្អូនបាទគ្រាប់ពូជគ្រាប់ពូជស្រូវបងប្អូនបាទនេះនេះម៉ាស៊ីនរៃស្រូវស្អាតគ្រាប់ពូជនេះវាធ្វើនៅក្នុងស្រុកខ្មែរយើងបងប្អូនបងប្អូនបាទហើយសមត្ថភាពវាគឺ1ម៉ោងមក2តោនបងប្អូនបាទមក2តោនបាទ2តោនធ្វើនេះបាទយៈយៈយកយកហើយនេះកន្លែងយើងមើលស្រូវថាស្អស់ធ្លាក់អស់នៅបងប្អូនបាទអស់នៅបាទអានេះជាតៅបងប្អូនបាទតៅតៅបាទតៅអានេះមានសភៅបាទសភៅណែនាំរបៀបប្រើប្រាស់ម៉ាស៊ីនបកស្រូវបាទបាទនេះសភៅមានទូលវីអឺមានដោះទូលវីឬអីហ្នឹងសម្រាប់ដោះបបបស៊ីបើអីហ្នឹងបាទសោដោះបបស៊ីហ្នឹងបាទនេះរែងបាទចឹងអានេះជាងទាញចេះជាងទាញមកខាងហ្នឹងបើកបាទទាញខាងហ្នឹងបើកហើយរុញចូលក្នុងហ្នឹងគឺបិទបិទស្រូវបងប្អូនបាទស្រូវឲ្យធ្លាក់បងប្អូនបាទនេះគឺចឹងណាសេរីឲ្យវាបានគ្រាប់ច្រើនឲ្យស្ដីហើឆាយចេញតិចតិចតែបើអញ្ចឹងបើកស្ដីឲ្យខ្លាំងបាទបើកស្ដីខ្លាំងនេះសភៅយើងប្រើប្រាស់របៀបប្រើប្រាស់ថែទាំបងប្អូនបាទនេះហ្នឹងហើយយើងមើលតាមហ្នឹងទៅវាស្រូវមើលទៅបាទនេះស្រូវចេញមកខាងក៏ល្អមកខាងមានពីរច្រកបងប្អូនបាទអានេះចេញមួយទៀតលេខ2បងប្អូនលេខ1លេខ2ក្បែរហ្នឹងបងប្អូនបាទមកខាងលេខ1ខាងលេខ2បាទឥឡូវយើងមើលនេះការប្រើប្រាស់វាហ្នឹងហ្នឹងហើយបាទនេះមើលសាំងនេះមើលអីហ្នឹងទៅមុនប្របប្រើប្រាស់ម៉ាស៊ីនរែងអាគាត់ពូជហ្នឹងបាទបាទឥឡូវយើងមើលថែមនេះហើយមិនសំខាន់សំខាន់ដែលគេដំណើរការម៉ាស៊ីនបកស្រូវបងប្អូនសម្រាប់ក្របពូជឬក៏ម៉ាស៊ីនស្អាតក្របពូជហ្នឹងបងប្អូនបាទនេះមានកង់ស៊ូយកចុះយកឡើងដើម្បីដំណើរការវាបាទអញ្ចឹងយើងអាចមើលបានបាទនេះកន្លែងសម្រាប់ដាក់ខ្លាញ់គោបងប្អូនបាទដាក់ខ្លាញ់គោដាក់ខ្លាញ់ក្បាលក្រេះដាក់ខ្លាញ់បងប្អូនបាទកន្លែងបដាងពលីយកនេះគឺដាក់ដាក់គឺត្រូវដាក់ខ្លាញ់គោយើងនិចបងប្អូនបាទដាក់ខ្លាញ់គោថែមពីជួសជុលថែទាំជួសជុលយើងទៅហើយយើងទៅមើលមើលប្រេងសិនមើលអីដែរបងប្អូនមកប្រើយកមើលប្រេងសិនមើលអីទៅក្នុងការប្រើប្រាស់ថែទាំម៉ាស៊ីនឲ្យបានទុកប្រើប្រាស់បានយូរបាទកន្លែងនេះមានមានកន្លែងដាក់ខ្លាញ់គោទាំងអស់មានបលាបលីមានបដាងអីហ្នឹងគឺដាក់ទៅដាក់ខ្លាញ់គោបងប្អូនបាទដាក់ខ្លាញ់គោនេះសម្រាប់ហើយកម្របនេះកម្របខ្សែពៀនជាងសុវត្ថិភាពកុំឲ្យយើងគៀបដៃគៀបអីបងប្អូនបាទហ្នឹងហើយគៀបដៃអីបាទ។